តោះបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានអឺក្រូចក្រូចច្រើនមែនទែនហើយថ្ងៃនេះនឹកឃើញចង់ធ្វើសឡស្ងោរជ្រក់ដល់ថ្ងៃក្រូចអញ្ចឹងក៏នាំកូនឲ្យទៅចាប់ហើយឥឡូវយើងចាប់បានហើយនេះក្រូចប៉ុណ្ណាមួយគាត់គាត់ល្អដល់ហើយថ្ងៃនឹងឆ្ងាញ់មាត់ហើយនេះថ្ងៃឥឡូវ បានហើយយើងចាប់បាន ហើយឥឡូវយើងចាប់ដល់បោចវាបោចវាឲ្យស្អាតបោចបោចបោចឲ្យស្អាតហើយថតថតល្អហើយយើងបោចវាបោចទៀតបោចឲ្យបោចទៀតបោចឲ្យស្អាតបោចរោមវាណារោមវារោមវាមិនពិបាកបោចបានទេពេលបោចហើយយើងយើងបានវាស្អាតទៅហើយឥឡូវយើងចាប់ដើមយកវាអាបងឆ្មានេះឃើញចង់ចាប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 ់ក្រូចពីស៊ីទៀតណា មើលមើលវាបលែងលេងលេងលេងហើយលេងទៀតនេះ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 យ៉ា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 ឥឡូវយើងចាប់ដើមដាក់វាឆ្អើឆ្អើឆ្អើវាឲ្យអស់អារោមអត់អត់ណាឆ្អើវាឲ្យវាស្អាតឲ្យវាអស់អារោមទូចទូចហ្នឹងអារោមតឡាយតឡាយដែលយើងបោចឲ្យអស់ហ្នឹងយើងចាប់ដើមបោយើងចាប់ដើមអាំងយើងវាកំឡោចហើយដល់ពេលកំឡោចទៅយើងយកទៅធ្វើក៏វាអត់សូវក្លិនឆ្អាបទេដែរ ហ្នឹងហើយហើយឥឡូវយើងដាក់វាដាក់ហើយដាក់ទៀតត្រឡប់ទៅត្រឡប់មកឲ្យឲ្យស្អាតហ្នឹងហើយឲ្យស្អាតហើយហ្នឹងហើយហើយយើងចាប់ផ្ដើមលាងវាស្អាតដាក់លាងទឹកវាលាងពីបិទឹកឲ្យវាអស់អាឈាមអីអាកតិចកទីហ្នឹងលាងវាស្អាតហើយបានយើងស្រង់វាយកមកដាក់កញ្ច្រែងមកស្រស់វាឲ្យស្ងួតអូហើយមកពងដល់ហើយនេះដាក់ស្ងោរយាយពងនេះយាយជាតិនេះជាតិ វាយកមក ដល់កហើយយកបន្តមកទៀតយើងចាប់ដើមដាក់គ្រឿងក្រៅរបស់យើងមានវែងមានម្ទេសមានលត្រីយើងដំវាហើយបាទយើងដាក់វាចូលឆ្នាំងសឡចំប្រងទឹកតែយើងដាំត្រី អញតន់ គោ ចេះថតផង ហើយបន្តមកទៀតនឹងយើងចាប់ដើមកាប់សាច់កាប់កាប់កាប់វាឲ្យល្មមឲ្យទូចពេកមិនធំពេកទេកាប់វាមកជា2ជា3មកហើយយើងកាប់វាឲ្យស្អាតចឹងមកដាក់វាចឹងមកនេះឃើញទេឥឡូវយើង មួយ មកឆ្អិន ឆ្នាំ បាត់ហើយ មួយម៉ឺន ឥឡូវយើងដួសវាដាក់ចានមកដាក់ចានហើយដាក់មកដាក់មកដាក់មកហើយនិយាយថាទឹកស៊ុបនេះជាតិដល់កតម្ដងជាតិជាតិហើយអូយនិយាយថាជាតិជាតិហៅមិនលឺទេជាតិជាតិនោះបាយមួយចានពីរចានក៏អស់ដែរ ពេលនេះដាក់ចូលចានទៅមកដាក់ជីទៅទៀតចូលក្លិនហើយឆ្ងាយទឹកជ្រលក់វិញនេះសាច់មកទៅលក់ជាមួយជ្រលក់ជ្រលក់ទឹកជ្រលក់ សញ្ញាមីសញ្ញាមីសញ្ញាមី អឺម៉ាស៊ីកេតាំងពូជជាមួយហនុមានម៉ែអាជាតិអឺអាជាតិអំបិលបាត់ទៅហើយអំបិលណាអំបិលអំបិល ញ៉ាំ ខាងខាងសឡ ណែឈាមខែឯងនេះ បាយមួយយ៉ាងមកជាតិ